សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក៏ក្រោកពេញពិភពលោកដោយសារតែក្មេងប្រុសអាយុ7ឆ្នាំហ៊ានបង្កើតធនាគារដោយខ្លួនឯងវាពិតជារឿងមួយដ៏ចម្លែកដែលក្មេងប្រុសជនជាតិប៉េរូអាយុទៅតែ7ឆ្នាំហ៊ានបើកធនាគារមួយដោយខ្លួនឯងបានធ្វើឲ្យសារព័ត៌មានអន្តរជាតិជាច្រើនបានចុះផ្សាយពីក្មេងប្រុសម្នាក់នេះក្មេងប្រុសជនជាតិប៉េរូមានឈ្មោះថាចូអាដុលហ្វូសូកាឡាខុនឌូគាត់បានបញ្យល់ប្រាប់ថាមូលហេតុដែលបើកធនាគារនេះដោយសារតែបានសម្លឹងមើលឃើញឱកាសមួយដែលក្មេងៗគាត់ភ័យច្រើនបានចំណាយឥតប្រយោជន៍ទៅទិញរបស់របរឥតប្រយោជន៍ជាច្រើនមានដូចជាស្ករគ្រាប់និងរបស់លេងទោះបីជានៅក្មេងក៏ដោយចុះយល់ច្បាស់ថាការសន្សំលុយគឺជាវិធីល្អសម្រាប់មនុស្សធំក្នុងការបញ្ជៀសពីបញ្ហាថវិកានៅថ្ងៃមុខគេក៏ចង់ឲ្យក្មេងៗចេះប្រើវិធីនេះដូចគ្នាទម្រាំបើកបានធនាគារមួយនេះមានការជំទាស់ពីឪពុកម្ដាយនិងគ្រូដោយសារតែគាត់នៅក្មេងពេកមិនមានបទពិសោធន៍ក្នុងការគ្រប់គ្រងប៉ុន្តែរហូតមកដល់ពេលនេះធនាគាររបស់ចូមានអធិតិជនរហូតទៅដល់2000នាក់និងបានធ្វើឲ្យគ្រូនិងមនុស្សចាស់ផ្សេងទៀតនិយាយមិនចាញ់សូមបញ្ជាក់ផងដែរថាធនាគាររបស់ចូមានឈ្មោះថា Barcelona Student Bankនៅក្នុងប្រទេសប៉េរូចាពិតជាស្ញប់ស្ញែងមែនទែនចំពោះបងប្រុសចាគឺគាត់នៅក្មេងមែនទែនគឺទៅតែមានអាយុ7ឆ្នាំប៉ុណ្ណោះប៉ុន្តែគាត់អាចបើកបានធនាគារមួយដោយខ្លួនឯងចាហើយឥឡូវនេះមានអតិថិជនរហូតដល់ជាង2000នាក់ឯណោះចាគឺពិតជាធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលខ្លាំងមែនទែនចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗល្អៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា